គោរពនិងជម្រាបសួរត្រង់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីនៅក្នុងវេលាគណៈនេះដែរខ្ញុំមកលើកយកនៅអត្ថបទព័ត៌មានថ្មីមួយទៀតហើយដែលមានចំណងជើងថាការពិតស៊ូយ៉ាតារាកំ pl ែងក្នុងក្រុមពុណុយមានទេពកោសលសិល្បៈបានមកពីឪពុកអ្នកលេងបណ្ដាញសង្គមទាំង Facebook និង TikTok ច្បាស់ជាបានស្គាល់ហើយពីស៊ូយ៉ាដែលជាតារាកំ pl ែងស្ងួតវ័យក្មេងកំពុងតែទទួលបានប្រជាប្រិយភាពយ៉ាងខ្លាំងពីបណ្ដាញអ្នកលេងបណ្ដាញសង្គមជាច្រើនក្នុងនោះដែរស៊ូយ៉ាត្រូវបានមហាជនរមែងហៅថាយ៉ាយ៉ាគឺត្រូវបានមហាជនអាណិតស្រឡាញ់ចូលចិត្តតាមរយៈការធ្វើវីដេអូខ្លីៗបែបកំ pl ក់កំ pl ែងដែលដឹកនាំដោយពូណុយទន្ទឹមនឹងការគ្រប់គ្រងទេពកោសលនៃការសម្ដែងកន្លងមកស៊ូយ៉ាក៏ធ្លាប់ទម្លាយពីជីវិតឯកជនខ្លះៗដែលមានរឿងធ្វើឲ្យលោករំជួលចិត្តខ្លាំងគឺតាក់ទងនឹងជីវិតគ្រួសារមានជីវភាពលំបាកខ្វះខាតខ្លាំងព្រមទាំងធ្លាប់ទទួលរងការរើសអើងទាំងជីវភាពនិងរូបរាងទៀតផងយ៉ាងណាមិញបើទៅបីជាឆ្លងកាត់ការលំបាកយ៉ាងណាស៊ូយ៉ាក៏នៅតែបន្តអាជីពជាអ្នកសម្ដែងបានយ៉ាងល្អដើម្បីចែកជូនដល់អ្នកគាំទ្រទស្សនាវីដេអូជាដើមក្រឡេកមកមើលទេពកោសលនៃការសម្ដែងវិញច្បាស់ណាស់មហាជនបានជ្រាបហើយថាស៊ូយ៉ាបានចាប់ផ្ដើមជាមួយនឹងក្រុមកំ pl ែងរបស់ពូណុយដោយមានការចូលរួមណែនាំបង្រៀនខ្លះៗផងដែរប៉ុន្តែការពិតទៅស៊ូយ៉ាមានដងសិល្បៈពីនេះមិននៅឆ្ងាយនោះទេពលគឺលោកប៉ារបស់ស៊ូយ៉ាក៏មានទេពកោសលសម្ដែងបែបកំ pl ែងដូចលោកដែរអពុករបស់ស៊ូយ៉ាក៏ជាអ្នកសម្ដែងកំ pl ែងមួយរូបមានឈ្មោះថានីប្រហិតដោយរាល់វីដេអូដែលលោកបានបង្ហោះនៅលើ TikTok គឺមានអ្នកទស្សនាច្រើនក្នុងនោះដែរអ្នកគាំទ្រក៏បានលន់មាត់ថាស៊ូយ៉ាមិនត្រឹមតែមានទេពកោសលសិល្បៈដូចឪពុកទេតែមើលមុខមាត់វិញឪពុកកូនគូនេះក៏ដូចគ្នាខ្លាំងដែរបាទសម្រាប់អត្ថបទព័ត៌មានដែលតកតងទៅនឹងអត្ថបទនេះក៏មានតែប៉ុណ្ណឹងបាទសូមអរគុណនិងសូមគោរពលា